ជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងវីដេអូឃ្លីបខ្ញុំសូមអធិស្ឋានដោយបានថតនៅឡានផ្ទាល់ខ្ញុំគាត់តែមានដាក់រូបនឹងហើយខ្ញុំអធិប្បាយពីលើនឹងបាទដើម្បីឆ្លើយតបនឹងសំណួរពោបងប្អូនសូមសំណួរពោមកយូរហើយបាទសួរថាឲ្យធ្វើវីដេអូនិយាយរៀបរាប់ពីអសកាត់នៅលើកម្រប់ម៉ាស៊ីនឡាន Highlander ចំនួនទី1ហ្នឹងបាទនៅក្នុងរូបភាពនេះគឺម៉ាស៊ីននឹងឈ្មោះថា 2AZFE ម៉ាស៊ីននឹងគឺម៉ាស៊ីនទំហំតូចនៅក្នុងចំណោម3ម៉ាស៊ីនដែល Highlander ចំនួនទី1មានម៉ាស៊ីននឹងគឺម៉ាស៊ីនទំហំ 2.4 ទេទំហំនឹងម៉ាស៊ីនតូចនឹងម៉ាស៊ីនទំហំកដាលមួយទៀតនេះគឺទំហំ 3. ហើយមួយនេះទំហំ 3.3 បាទឥឡូវខ្ញុំរៀបរាប់ទំហំតូច 2.4 នេះមុនម៉ាស៊ីននឹងឈ្មោះហៅថា 2AZFE ម៉ាស៊ីននឹងយើងឃើញនៅក្នុងឡានបាឡែនក៏មានម៉ាស៊ីននឹងដែរប្រើដូចគ្នាហើយ Toyota ប្រើម៉ាស៊ីននឹងច្រើនណា Toyota Blade Toyota Estima អីក៏មានអាហ្នឹងដែរប្រើច្រើនមែនទែនឡានហ្នឹងហើយម៉ាស៊ីននឹងម៉ាស៊ីននឹងទំនើបគ្រាន់បើដែរហើយព្រោះលែងប្រើខ្សែពៀនអបកាមទៀតហើយប្រើ coil single coil បានថាបបិននៅលើស្ប៉ាក់ផ្លាក់នៅលើប៊ូស៊ីមួយមួយហើយបាទហើយប្រើចង្វាក់លកាមអញ្ចឹងអត់បាច់ដូរខ្សែពៀនលកាមលែងត្រូវការដូរទៅចង្វាក់លកាមប្រើរហូតតើចង្វាក់លកាមនឹងយាឬខូចលន់សូអីទៅអាហ្នឹងបានត្រូវដូរបើមិនអញ្ចឹងទេអត់តែដូរប្រេងទៀងទាត់មិនងាយខូចចង្វាក់លកាមហ្នឹងបាទអសកាត់ក្រហមក្រហមនៅលើកម្រងម៉ាស៊ីនហ្នឹងគឺ VVTI VVTI គឺជាបច្ចេកវិទ្យារបស់ Toyota បាទអសពេញគេគឺ variable valve timing intelligent variable បានថាចល័តរេមិនទៀងអញ្ចឹងណាបាទមានច្រើនបែបផែនអញ្ចឹងទៅបាទអញ្ចឹង valve គឺសប៉ាប់ហើយ timing គឺពេល intelligent គឺឆ្លាតវាងវៃអញ្ចឹងបាទអញ្ចឹងបានថាសប៉ាប់ដែលឆ្លាតវាងវៃចេះរេទៅតាមចល័តរេទៅតាមពេលដែលយើងជន់ហ្គែបខំឬក៏យើងជន់បន្តិចឬក៏យើងអត់ជន់ឥឡូវវាឧទាហរណ៍ថាឡានធម្មតាអត់មាន VVTI ពេលណាពីស្តង់ឡើងដល់លើគៀបឲ្យណែនក្នុងសាឡាងហ្នឹងសប៉ាប់ទាំងអស់បិទជិតប៊ូស៊ីឲ្យការភ្លើងផ្ទុះអាហ្នឹងជាចំពេលនេះអញ្ចឹងអាហ្នឹងនឹងឡានអត់មាន VVTI ប៉ិនបឡានមាន VVTI វារេវាធ្វើឲ្យសប៉ាប់ហ្នឹងបិទមុនបើកមុនបិទមុនតិចមុនអាស្វីស្តង់ដល់លើប៊ូស៊ីដល់លើអឺប៊ូស៊ីអាប់ការភ្លើងសំទោសបាទមុនតិចទៅវាធ្វើឲ្យឡានហ្នឹងឆេះឆាប់អស់ផ្ទុះភោងទៅឆាប់អស់ពួកបេសកអឺសប៉ាប់បើកលឿនទៅអាសម្ពាធហ្នឹងវាចុះអស់លឿនភ្លាមទៅមិនធ្វើឲ្យឡានហ្នឹងយកលឿនពួកឆេះអប់ឆេះអស់ភ្លាមភ្លាមលឿនទៅលឿនអញ្ចឹងពេលហ្នឹងឡានយកយើងជន់បខំគឺយកហ្មងដល់ពេលយើងអត់ជន់បខំទេវាមកធម្មតាវិញមកធម្មតាវិញគឺចំពេលវាឯធម្មតាវិញបើយើងអត់ជន់សោះទេវាទៅវាពេលណាយើងដូចយើងឈប់ stop អីចឹងអត់មានប្រឹងត្រូវការយកត្រូវការអីណាឈប់ស្ងៀមចឹងដើម្បីឲ្យសេវសាំងអញ្ចឹងសប៉ាប់មកទៅជាបិទក្រោយវិញក្រោយពេលវិញចឹងពេលណាផ្ទុះហើយសប៉ាប់ផ្ទុះហើយសប៉ាប់មិនទាន់បើកទេតោះយឺតបន្តិចមិនបើកចឹងមិនថាឆេះសម្ពាធធាក់ឡើងអស់អាលីងអស់កំសួលសម្ពាធអាលីងបានទៅប៉ះបើកចឹងអញ្ចឹងវាអត់មានខ្ជិះខ្ជិលថាអំពុលទេចឹងឆេះអស់ល្អអញ្ចឹងវាធ្វើអន្សំចៃសាំងអញ្ចឹងឡានដែលមាន technology VVTI ហ្នឹងគឺសេវសាំងស៊ីសាំងតិចជាងប៉ុន្តែឲ្យយកជាងធម្មតាទៀតយកជាងអត់មាន VVTI ហើយយើងប្រៀបធៀបមើលឡានសេរីចាស់ចាស់ម៉ាស៊ីនទូចទេប៉ុន្តែស៊ីសាំងច្រើនជាងឡានសេរីថ្មីម៉ាស៊ីនធំជាងដូចឆ្លាម2000ឆ្លាម2.2 មកដល់មកពេលចូលមកបាឡែន 2.4 បាឡែនស៊ីតិចជាងហើយយកជាងអាយកនឹងអាយកព្រោះវាម៉ាស៊ីនធំជាងប៉ុន្តែស៊ីតិចជាងម៉ាស៊ីនធំសិនស៊ីតិចជាងព្រោះ technology VVTI ហ្នឹងវាធ្វើឲ្យសំចៃសាំងអញ្ចឹងបាទហើយអសខាងក្រោមពណ៌សនេះគឺលេខ16 valve បែរថា16សប៉ាប់ valve គឺបកប្រែសប៉ាប់ក្នុងម៉ាស៊ីនឡានសម័យឥឡូវតាំងពីប្រហែល8ជាងអីមកអញ្ចឹងពីស្តង់មួយគឺមានសប៉ាប់4អញ្ចឹងបាទម៉ាស៊ីនឡានទូទៅគឺអញ្ចឹងហើយគឺសប៉ាប់2សម្រាប់បឺតខ្យល់ហើយនឹងសាបើបឺតខ្យល់ចូលហើយលាយមួយសាំងបាញ់ក្នុងបិចសាំងណា
បើខ្យល់ចូលមកហើយទៅសប៉ាពីរទៀតសម្រាប់បាញ់ផ្សែងចេញបាទអញ្ចឹង4ម៉ាស៊ីនវាមាន6 10សប៉ាព្រោះសប៉ា1អឺម៉ាស៊ីន1មានសប៉ា4បាទឥឡូវចូលដល់ម៉ាស៊ីនមួយទៀតនេះគឺទំហំកដាលម៉ាស៊ីននេះគេហៅ 1MZFE 1MZFE ហ្នឹងគឺសេរី 1MZ ហ្នឹងចំនួនទី1របស់គេ 1MZ ហ្នឹង 1MZFE ហ្នឹងអឺម៉ាស៊ីនហ្នឹងជាមានដាក់អក្សរ V6 3000 4K 24 24បែរថាវារៀងរូបរាងម៉ាស៊ីនហ្នឹងជា V6 ដូចជាពីមអញ្ចឹងអក្សរ V ប្រាំងអក្សរ V ហ្នឹងហើយមាន6ម៉ាស៊ីន V6 មកណា6ម៉ាស៊ីនជាអក្សរ V 3ម៉ាស៊ីនទៅមុខ3ម៉ាស៊ីនទៅក្រោយទៅមកហើយ3000គឺ 3000cc គឺសង់ទីម៉ែត្រគីបអញ្ចឹងស្មើ3លីត្រម៉ាស៊ីនហ្នឹងម៉ាស៊ីនទំហំវា3លីត្រសន្លាំង3លីត្រហើយ 4cam នេះថាមកពាក្យពេញ camshaft គឺអាបកាមអញ្ចឹង 4cam នេះថា4អាបកាមម៉ាស៊ីនវាមានកុយលាស់2ព្រោះវា V អញ្ចឹងក្បាលកុយលាស់វាមើលទៅ2មុខមួយក្រោយមួយក្បាលកុយលាស់មួយមាន3 piston ក្បាលកុយលាស់មួយទៀតមាន3 piston ទៀតអញ្ចឹងវាមាន4អាបកាមព្រោះកុយលាស់មួយមានអាបកាម2អាបកាមមួយសម្រាប់បញ្ជាឲ្យសប៉ាប់បើកខ្យល់បើកបិទអាបកាមមួយទៀតសម្រាប់បញ្ជាឲ្យសប៉ាប់បាញ់ផ្សែងបើកបិទបាទអញ្ចឹងមានអាបកាម4ហ្នឹងអស់ហើយ24គឺ24 valve 24សប៉ាប់ពោះសប៉ាប់មួយ piston មួយមាន4សប៉ាប់អញ្ចឹង6 piston អញ្ចឹង24បាទហើយអក្សរជួរខាងក្រោម VVTI ខ្ញុំបានបញ្យល់មិញហើយម៉ាស៊ីនសេរី MZ ហ្នឹងគឺ Toyota ចូលចិត្តគេប្រើយូរមែនតើយើងឃើញនៅក្នុង Lexus តាំងពីជំនាន់ចុង8ជាងរហូតមកដល់Highlander ជំនាន់2007 2008มันអស់ឈប់ប្រើម៉ាស៊ីនហ្នឹងម៉ាស៊ីនហ្នឹងចាញ់យូរហើយហើយមាន technology VVTi ហ្នឹងតាំងពីជំនាន់នោះមកសិនផ្សេងទៀតអត់មានតសេរីក្រោយបើមានដូចសេរី A4 A សេរី S អត់មានទេមើលសេរី S ក៏ប្រើយូរសេរី S នៅលើអាឆ្លាមនៅលើហើមអីហ្នឹងហើយសេរី A នៅ Corolla 4A អីហ្នឹងអត់មានទេអត់មាន VVTi ទៅមកដល់98ហើយបានចូលមាន VVTi អញ្ចឹងបាទបើជំនាន់99 early 8ជាងអី9អញ្ចឹងអត់មានទេVVTi មានតែក្នុងពួក Lexus ដាក់ប្រើមួយ Toyota ដាក់ម៉ាស៊ីន Toyota ក្នុង Lexus มันមានឥឡូវចូលមកម៉ាស៊ីនទំហំធំជាងគេគឺទី3នេះគឺគេហៅឈ្មោះវាថា 3MZFE អាហ្នឹង 3MZ ដូចគ្នាមិញហ្នឹងបាទប៉ុន្តែវាចុងក្រោយអាហ្នឹងបច្ចេកជាចេញក្រោយToyota ដេញជើងជាមួយគេផ្សេងទៀតព្រោះគេសាក់ 3.5 អីចឹងគឺ Toyota បង្កើត 3.3 នៅក្នុង MZ ហ្នឹងផងMZ នឹងមាន 3.3 តែនេះលេខ 3.3 មើលសហ្នឹងគឺ VVTi បច្ចេកជា VVTi ហ្នឹង V6 គឺតម្រង់វាម៉ាស៊ីនជា V6 6ម៉ាស៊ីនជាអក្សរ V ហើយ 3.3 តម្រង់ 3.3 បាទខ្ញុំបានបញ្ចូលអក្សរហ្នឹងអស់ហើយចឹងដូចអត់មានអីទៀតទេសម្រាប់កម្រោបម៉ាស៊ីននេះមួយទៀតគឺកម្រោបម៉ាស៊ីនសេរី 1MZFE អាតម្រង់ 3. ម៉ាស៊ីនតម្រង់កដាលហ្នឹងប៉ុន្តែដល់ពេលចូលឆ្នាំ2003 2004អីគេដូរកម្រោបម៉ាស៊ីនមកដាក់កម្រោបម៉ាស៊ីនអញ្ចឹងហើយទៅអាប់ដេតជាន់ហ្គែហ្នឹងឡើងមានខ្សែហ្គែប្រើអេឡិចត្រូនិកគឺប្រើភ្លើងបញ្ជាន់ហ្គែហ្នឹងឲ្យបញ្ជាមកស្រុតធលបើហ្គែយកឬក៏មិនយកអីអញ្ចឹងហើយដូរកន្លែងទយោធុងទឹកយកអីខ្លះតិចតួចទៀតអាប់ក្រេត A1MZFE ហ្នឹងឡើងមកសេរីហ្នឹងឡើងមកកម្រោបយើងអញ្ចឹងដើម្បីហើយវាកាន់តែមានប្រសិទ្ធភាពជាងមុនអញ្ចឹងណាបាទនេះអក្សរគឺ VVTi V6 24សប៉ាប់ព្រោះនេះមាន24សប៉ាប់មក6ម៉ាស៊ីនខ្ញុំគិតថាវីដេអូដូចជាអស់មានអីទៀតហើយបាទអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយៗទៀតបងប្អូនអរគុណទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះបាទសូមជម្រាបលាបាទសូមជូនពរឲ្យសុខសប្បាយទាំងអស់គ្នាបាទជម្រាបលា